Nơiក្នុងថ្ងៃនេះយើងទាំងអស់គ្នាមកដឹងថាតើលោក Elon Musk មានទ្រព្យសម្បត្តិច្រើនប៉ុណ្ណាហើយយើងទាំងអស់គ្នានឹងធ្វើការប្រៀបធៀបទ្រព្យសម្បត្តិរបស់គាត់មុននឹងស្ដីពីប្រធានបទមួយនេះសូមបងប្អូនទាំងអស់គ្នាជួយចុច like subscribe និងចុចលើរូបកណ្ដឹងដើម្បីតាមដានយល់ដឹងពីព័ត៌មាននិងវីដេអូក្នុងថ្ងៃអនាគតលោក Elon Musk គឺជាអ្នកមានទី1ក្នុងពិភពលោកក្នុងឆ្នាំ2021នេះយោងទៅតាម website forbes.com ដែលបានចុះផ្សាយនៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021មុននឹងមកដឹងថាតើលោក Elon Musk មានទ្រព្យសម្បត្តិច្រើនប៉ុណ្ណានោះយើងទាំងអស់គ្នាត្រូវស្គាល់ពាក្យថា net worth ដែលជាភាសាខ្មែរហៅថាតម្លៃសុទ្ធនេះយោងទៅតាម website google.com សង្ខេបឲ្យខ្លីទៅគឺពាក្យថា net worth គឺជាអ្វីៗទាំងអស់ដែលអ្នកមានដូចជាលុយសុទ្ធក្នុងខ្លួនលុយក្នុងធនាគាររបររកស៊ីដីផ្ទះនិងភាគហ៊ុនជាដើមក្នុងករណីលោក Elon Musk គាត់មាន net worth 306,000 លានដុល្លារសហរដ្ឋអាមេរិកនេះយោងទៅតាមអត្ថបទរបស់ website forbes.com ដែលបានចុះផ្សាយនៅថ្ងៃទី2ខែវិច្ឆិកាឆ្នាំ2021ពិតប្រាកដណាស់បងប្អូនទាំងអស់គ្នាមិនបានឮច្រឡំនោះទេ net worth របស់លោក Elon Musk គឺមានតម្លៃ306,000 លានដុល្លារសហរដ្ឋអាមេរិកបើគិតជាលុយរៀលវិញនោះបើយើងសន្មតថា1ដុល្លារស្មើនឹង 4,000 រៀលទឹកប្រាក់306,000 លានដុល្លារសហរដ្ឋអាមេរិកស្មើនឹងលេខដែលបងប្អូនឃើញនៅលើអេក្រង់នេះខ្ញុំខ្លួនឯងក៏មិនដឹងអានលេខនេះថាយ៉ាងម៉េចដែរដោយសារតែលេខមានច្រើនខ្ទង់ពេកបងប្អូនខ្មែរយើងដែលជាអ្នកធ្វើការគិតថាប្រាក់ខែ $1,000 ក្នុងមួយខែគឺជាគោលដៅដ៏ធំមួយឥឡូវអ្នកសន្មតថាអ្នកបានប្រាក់ខែ $1,000 ក្នុងមួយខែចុះអ្នកនៅតែត្រូវការពេលវេលារហូតដល់ទៅ25លាន5សែនឆ្នាំទើបអ្នកមានលុយស្មើនឹងលោក Elon Musk បើបងប្អូននៅតែមានចម្ងល់ទៀតនោះខ្ញុំនឹងធ្វើការប្រៀបធៀបមួយទៀតនៃទ្រព្យសម្បត្តិរបស់លោក Elon Musk ហើយអ្នកទាំងអស់គ្នានឹងមានការភ្ញាក់ផ្អើលយ៉ាងខ្លាំងយោងទៅតាម website history.com ប្រាសាទអង្គរវត្តដែលជារបស់ប្រទេសកម្ពុជាគឺបានចាប់ផ្ដើមសាងសង់នៅឆ្នាំ1113ខ្ញុំនឹងលើកឧទាហរណ៍មួយបើសិនជាអ្នករកបាន$500,000សហរដ្ឋអាមេរិកក្នុងមួយថ្ងៃរាប់ចាប់ពីពេលប្រាសាទអង្គរវត្តចាប់ផ្ដើមសាងសង់រហូតមកដល់សប្តាហ៍ថ្ងៃដែលជាឆ្នាំ2021អ្នកក៏នៅតែមិនទាន់មានលុយស្មើនឹងលោក Elon Musk ដែរ